សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមទីបំផុតលោកអុកញ៉ាភិរមវិចិត្រតារាប្រកាសជួយលោកហាន់ហុនបើគាត់ត្រូវការជំនួយយោងទៅតាម page Facebook របស់លោកអុកញ៉ាលោកអុកញ៉ាភិរមវិចិត្រតារាបានបង្ហោះនៅលើបណ្ដាញសង្គមមុននេះបន្តិចថាអាណិតណាស់ខំពេកផ្សាយព័ត៌មានពិតពេកជួយជនក្រីក្រខ្វះខាតពេកឲ្យតែមានកម្មវិធីចាយសិភៅឲ្យសិស្សានុសិស្សក្រីក្រគឺមានមុខហ៊ុនមកសបផ្សាយមិនដែលណាបានមួយរៀលទីអាចដោយសារខ្ញុំដែលចាយសិភៅឲ្យសិស្សានុសិស្សក្រីក្រច្រើនពេកទើបគាត់ប្រឹងផ្សាយនាំឲ្យគេគិតថាបានលៀបសការៈហើយខ្ញុំនឹងជួយហ៊ុនអាចផ្ដល់ជាការងារឬបើកសារព័ត៌មានឲ្យគាត់បើគាត់ពេញចិត្តជួយ share ម្នាក់មួយឲ្យកម្លាំងចិត្តមនុស្សល្អនិយាយត្រង់មាត់ឆៅខ្ញុំនឹងជួយគាត់គូបញ្ជាក់ផងដែរថាអង្គភាពព័ត៌មាន ICD TV បានប្រកាសជាសាធារណៈថាខ្ញុំបាទនីពេជ្រប្រធានគ្រប់គ្រងអង្គភាព ICD TV សូមគោរពនិងជម្រាបជូនលោកនាយកការផ្សាយ ICD TV ជាទីគោរពដ៏ខ្ពង់ខ្ពស់ខ្ញុំបាទសូមប្រកាសដកលោកផាន់ហុនភ្នាក់ងារយកព័ត៌មានប្រចាំខេត្តស្វាយរៀងចេញពីអង្គភាព ICD TV ចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2020នេះតទៅដោយសារលោកមិនគោរពវិន័យផ្ទៃក្នុងរបស់អង្គភាពជាច្រើនលើកច្រើនសារដូច្នេះសូមជម្រាបដល់មន្ត្រីពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់មេត្តាជ្រាបជាដំណឹងបើថ្ងៃក្រោយបុគ្គលម្នាក់នេះយកឈ្មោះអង្គភាព ICD TV មកប្រើដើម្បីលៀបសក្ការៈធ្វើឲ្យប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋសូមចាត់ការតាមផ្លូវច្បាប់ចុះហើយអង្គភាព ICD TVយើងខ្ញុំមិនទទួលខុសត្រូវទៀតនោះឡើយហើយអង្គភាពយើងខ្ញុំនឹងលំអិតជូនបងប្អូននៅពេលក្រោយសូមអរគុណសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា